បានជឿប្រមោញញោមចិត្តងាយ
នៅក្នុងក្រុងព្រុកលីននិងនៅក្នុងក្រុងប្រាងរដ្ឋនៅយ៉ងយាននេះដើម្បីមកជួបជុំគ្នានៅវត្តសីមាវត្តសាមគ្គីធម្មការាមអរុបធ្វើទៀនរក្សាសិលនិងភាវនាក្នុងចេតនាប្រមោនៅបុណ្យកសលទាំងអស់នេះអតិជូនទៅដល់ព្រលឹងវិញ្ញាណខាងនៃឧបាសិកាវៀងហេងដែលត្រូវជាម្ដាយរបស់យមសូមេងជាម្ដាយបង្កើតព្រមទាំងកូនប្រុសសូមឿនខ្ញុំដែលបានដំណាក់ការកន្លងទៅជាច្រើនឆ្នាំញាតិញោមបានប្រពន្ធធ្វើបុណ្យតេគណានុពទានបុណ្យខួបនេះអស់រយៈកាលជាច្រើនមកចាប់តាំងពីវត្តសាមគ្គីធម្មការាមបើកព្រានៅក្នុងថ្ងៃនេះញាតិញោមបាននមស្ការថ្វាយបង្គំចំពោះគុណប្រាថ្នាត្រៃគឺរំលឹកនឹកគុណនៃប្រពន្ធគុណនៃព្រះធម៌គុណនៃព្រះសង្ឃបានសមាទាននៅនិច្ចសិលគឺសិល5ជាសិលធ្វើឲ្យយើងទាំងអស់គ្នាពេញបរិបូរដោយគុណធម៌ពេញលក្ខណៈជាមនុស្សល្អនៅក្នុងសង្គមរបស់យើងនៅក្នុងសង្គមព្រះពុទ្ធសាសនាក៏ដូចជានៅក្នុងសង្គមមនុស្សជាតិរបស់យើងទាំងមូលដែរញាតិញោមពុទ្ធបរិស័ទបាននឹងកំពុងរៀបចំបំពេញនូវទានមានទេយ្យវត្ថុបានបង្កល់នៅចំពោះមុខព្រះសង្ឃនេះស្រាប់ហើយក៏បានស្រាប់ព្រះសង្ឃចម្រើនព្រះបរិត្តទីទីនឹងគល់វិបុលសុខកំចាត់បងនៅទុក្ខរោគភ័យឬក៏បន្ថយទុក្ខរូបភ័យទាំងអស់ដែលមាននៅក្នុងខណ្ឌសម្ដែងរបស់ញាតិញោមក៏ដូចជារូបរាងកាយរបស់ញោមតាល់ជាពិសេសគឺទុក្ខភ័យចង្រៃគ្រប់បែបយ៉ាងតាមកំពុងតែកើតមាននៅក្នុងវត្តសាមគ្គីធម្មការាមដោយអំណាចនៃការចម្រើនព្រះបរិត្តដោយអំណាចនៃការធ្វើអំពើល្អគឺបុណ្យកុសលគ្រប់យ៉ាងតែយើងទាំងអស់គ្នារួមគ្នាព្រោះនេះក៏សង្ឃឹមទៅជាជាថាទុក្ខភ័យរូបាចរាយទាំងអស់នឹងបាត់បង់វិលអំពីរូបរាងកាយនិងខាងសង្ដាននៃវត្តរបស់យើងទៅតែនេះជាញោមពុទ្ធបរិស័ទដោយព្រះគ្រូចារ្យដីកាជាធម្មតាយល់ឃើញថាព្រះធម៌ទេសនាគឺជាមេធាវីមួយវិវត្តធម៌មួយក្នុងការផ្សព្វផ្សាយព្រះស្ដីនៃព្រះពុទ្ធសាសនាឲ្យយុវជនទាំងអស់គ្នាជាតិឬក៏ជាអ្នកដាស់សតិឲ្យយល់កាន់តែច្បាស់នៅក្នុងការប្រតិបត្តិធម៌វិន័យនៃព្រះពុទ្ធសាសនាតាមពិតទៅញាតិញោមពុទ្ធបរិស័ទទាំងអស់បានដឹងបានយល់បានរៀនសូត្រឬក៏
យកទ្រឹស្ដីនៃពុទ្ធសាសនានឹងមករស់នៅជាមួយជាច្រើនឆ្នាំណាស់មកហើយតែប៉ុន្តែការដែលយួរទៅលើឯងប្រតិបត្តិទៅលើឯងឬក៏ជឿទៅលើតអ្នកណាមួយនោះវាមិនគ្រប់គ្រាន់ទេពុទ្ធនឹងច្បាស់លាស់ពីនាំឲ្យមានការយួរច្រឡំឃើញខុសចឹងហើយយើងត្រូវបើកចិត្តបើកចិត្តបើកចិត្តរបស់យើងស្ដាប់នៅព្រះធម៌ទេសនាអង្គើញនៃការពិតជាពិសេសពីសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធបរមគ្រូដែលយើងបានរកឃើញហើយជាផ្លូវអាចរំដោះនៅសេចក្តីទុក្ខរបស់យើងជាពិសេសទុក្ខនៅក្នុងវិញ្ញាណរបស់សង្សារដែលជាការប្រតិបត្តិជាចំបងរបស់យើងជាទិយុទានិកាបាសបាលិកាគឺការធ្វើទានការរក្សាសិលការភាវនាដែលមានប្រសង់ជាទីពឹងមានវត្តអារាមជាទីកន្លែងធ្វើបុណ្យមានប្រសង់ជាអ្នកផ្សព្វផ្សាយធម៌វិន័យមានពុទ្ធបរិស័ទជាអ្នកជឿអ្នកគោរពអ្នកប្រតិបត្តិតាមចឹងហើយថ្ងៃនេះខ្ញុំបកណ្ណាធម៌ភាពមានតួនាទីជាអ្នកសម្ដែងនៅព្រះធម៌ទេសនាទៅសូមយកឱកាសនេះយកព្រះធម៌មកសម្ដែងព្រះធម៌ទេសនាទៅតាមការចេញដឹងទៅទូទៅដើរទាំងសូមយកពិចារណាឲ្យឃើញថាតើបុណ្យនោះមានន័យមានខ្លឹមសារយ៉ាងណានៅក្នុងទ្រឹស្ដីនៃព្រះពុទ្ធសាសនាលោកឲ្យន័យថាសន្តានាងបុណាតិសោទេតតិទុញ្ញាសភាវៈណាដែលប្រាជ្ញានៅអកុសលធម៌មូល3យ៉ាងគឺប្រាជ្ញាលោភៈគឺការលោភលួនប្រាជ្ញានៅទុសៈការសង្ហោស្អប់គំរងគួរគួនប្រះចាកនៅមោហៈគឺការវិញមិនដឹងហេតុផលមិនស្គាល់សច្ចធម៌មិនស្គាល់កម្មផលមិនស្គាល់បាបបុណ្យមិនជឿទៅលើកម្មផលហៅថាបុណ្យអញ្ចឹងសភាវៈគឺចិត្តរបស់យើងដែលប្រះចាកលោភៈទោសៈមោហៈទាំងអស់នឹងដែលហៅថាបុណ្យបុណ្យគឺការអំពីចិត្តរបស់យើងដែលជ្រះថ្លាអំពីអកុសលមូលទាំង៣នោះហើយមានញោមខ្លួនឯងទេដែលជាអ្នកដឹងថាចិត្តរបស់យើងជ្រះថ្លាប៉ុណ្ណាកម្រិតណាឬក៏មិនជ្រះថ្លាអញ្ចឹងបើចិត្តញោមដឹងខ្លួនឯងថាជ្រះថ្លាអំពីអកុសលមូលទាំង៣នោះហើយគឺហៅថាបុណ្យបានមួយទៀតលោកឲ្យឈ្មោះហៅថាមេភិក្ខុបញ្ញាណាងភយថាបនគឺមិនជាអ្វីដតៃឡើយបនគឺជាឈ្មោះនៃសេចក្តីសុខអញ្ចឹងកាលបើញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសេចក្តីសុខនៅក្នុងកាយនៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមនោះហើយឈ្មោះហៅថាបនហើយញោមខ្លួនឯងជាអ្នកដឹងជាអ្នកឃើញជាអ្នកពិចារណាធ្វើមនសិការខ្លួនឯងស្មោះត្រង់នឹងខ្លួនឯងឃើញថាចិត្តខ្លួនឯងយ៉ាងណា
ឃើញថាវិចារខ្លួនឯងយ៉ាងណាឃើញថាកាយខ្លួនឯងយ៉ាងណាឃើញថាជីវិតរបស់ខ្លួនឯងយ៉ាងណាអញ្ចឹងបើកាយចិត្តជីវិតប្រកបទៅដោយសេចក្តីសុខសេចក្តីស្ងប់នោះហើយគឺជីវិតរបស់ញោមបនគឺមានហេតុរបស់វាគឺតាមកាតបនអ្វីអ្វីក៏មានហេតុរបស់វាដែរមិនមែនត្រឹមតែបននឹងទេគ្រប់យ៉ាងទាំងអស់ដែលកើតឡើងនាំឲ្យយើងឃើញនាំឲ្យយើងជួបប្រទះសុទ្ធតែមានហេតុអ្វីដែលកើតឡើងគឺជាផលអ្វីដែលធ្វើឲ្យផលកើតឡើងគឺជាហេតុអញ្ចឹងហើយបនកើតមកអំពីហេតុហេតុនោះមាន3យ៉ាងណាញោមហេតុនោះឲ្យកើតបនអូហេតុមានច្រើនក៏ប៉ុន្តែហេតុដែលសំខាន់ដែលជាចម្បងដែលនាំឲ្យកើតបន់នឹងឡើងគឺបន់អីក៏ដោយគឺមាន3យ៉ាងទី1បសាទោគឺចិត្តរបស់ញោមនឹងជ្រះថ្លាជ្រះថ្លាប្រជាអំពីលោភៈទោសៈមោហៈញោមអាចធ្វើទានបានញោមអាចអាសាសល់បានញោមអាចភាវនាស្ដាប់ព្រះធម៌បានដោយសារតែចិត្តរបស់ញោមជ្រះថ្លានឹងហៅថាបសាទោទីសង្វេគោសង្វេគោគឺសេចក្តីតក់ស្លុតនៅក្នុងអាយុសង្ខាររបស់យើងម្នាក់ម្នាក់ការមកឃើញអ្វីមួយការឡើងនៅក្នុងជីវិតរបស់យើងការឡើងអត់មានការប្រែប្រួលនៅក្នុងជីវិតរបស់យើងសុខសប់ស្រាប់ទៅជាទុក្ខអត់មានរឿងស្រាប់ទៅជាមានរឿងហើយយើងឃើញថាការប្រែប្រួលត្រឡប់ចុះត្រឡប់ឡើងទាំងអស់នេះយើងក៏កើតនឹងសេចក្តីសង្វេគតក់ស្លុតនៅក្នុងវិលវដ្ដសង្សារមិនដឹងថារឿងសុខទៅដល់ទីណាមិនដឹងថារឿងទុក្ខទៅដល់ទីណាត្រឡប់ចុះត្រឡប់ឡើងយើងខ្វល់ខប់នៅក្នុងសេចក្តីទុក្ខហើយយើងមិនសប្បាយនៅសុខទាំងប៉ុន្មាននោះទេគឺប៉ុន្តែយើងខំប្រឹងរៀបរៀងទប់ស្កាត់នៅសេចក្តីទុក្ខនៅរឿងរ៉ាវដែលកើតឡើងឲ្យមានសេចក្តីសុខក្នុងការច្រើនឲ្យមានសេចក្តីសុខឧទ្ធិភាពជានិច្ចតទៅអញ្ចឹងយើងកាត់នៅសេចក្តីសង្វេគយើងក៏ជ្រះថ្លាចាប់យកនៅគុណពុទ្ធគុណពធគុណប្រសងចាប់យកទៀនចាប់យកសិលចាប់យកភាវនាយកអង្គប្រតិបត្តិទី1ចាប់យកនៅអំពើល្អជាទីពឹងរបស់យើងពិតប្រាកដខំគិតត្រូវខំនិយាយត្រូវខំធ្វើការងារត្រូវខំសាកគប់នឹងមនុស្សល្អខំរកទីដ៏ល្អសម្រាប់ធ្វើនៅអំពើល្អហ្នឹងរក្សានៅកន្លែងល្អដើម្បីធ្វើនៅអំពើល្អហ្នឹងនឹងកើតនៅសេចក្តីសង្វេគតក់ស្លុតនៅក្នុងវិលវត្តសង្សារមិនមែនកើតនៅសេចក្តីសង្វេគថាខំប្រឹងតែធ្វើនៅអំពើខុសអំពើមិនល្អខំប្រឹងធ្វើតែបាបមិនពេញចិត្តបន់នោះទេនេះហៅថាសង្វេគូតក់ស្លុតនៅក្នុងវិលវត្តសង្សារការប្រែប្រួលត្រឡប់ចុះត្រឡប់ឡើងនៅក្នុងសុខទុក្ខនៃវិលវត្តសង្សារយើងនឹងទី3គឺតេសុចរតាតេសុចរតាតេប្រែថា3សុចរតាប្រែថាល្អអំពើល្អដែលកើតនៅក្នុងទ្វារទាំង3នៃមនុស្សរបស់យើងគ្រប់គ្នាគឺកើតនៅក្នុងទ្វារកាយកើតនៅក្នុងទ្វារចិត្ត
កើតនៅក្នុងព្រះវិចារទ្វាររបស់យើងទាំង3ស្អាតកាលណាយើងកាប៉ុននៅពីនោះអញ្ចឹងកាលបើចិត្តរបស់ញោមល្អវិចាររបស់ញោមល្អកាយរបស់ញោមល្អនឹងកាប៉ុនហើយនៅញោមមិនបាច់ចាំនរណាមួយប្រាប់ទៅញោមជាមនុស្សល្អសរសើរញោមថាជាមនុស្សល្អប្រាប់ញោមថាជាមនុស្សល្អទេញោមដឹងខ្លួនឯងថាគិតល្អនិយាយល្អធ្វើល្អយ៉ាងណាគឺគិតល្អនិយាយល្អធ្វើល្អដើម្បីឲ្យអ្នកដទៃនឹងបានសេចក្តីសុខរួមសុខរួមទុក្ខជាមួយគ្នាឃើញគេទុក្ខដោះទុក្ខឲ្យគេឃើញគេសុខសប្បាយរីករាយសុខជាមួយនឹងគេឃើញគេបានបុណ្យត្រៃអរជាមួយគេញោមបានបុណ្យបានកុសលដោយសារការស្អាតតាមព្រះទាំង3របស់ញោមផ្ទាល់ហ្នឹងឯងហើយយើងសួរថាញោមទាំងអស់គ្នាមានហេតុទាំង3ហ្នឹងទេថាញោមទាំងអស់គ្នាប្រកាសជាមានហើយយើងសង្កល់ទៅតាមរបៀបណាយើងសង្កល់ទៅតាមអំពើល្អដែលញោមបានកំពុងទៅធ្វើនៅក្នុងថ្ងៃនេះជាដើមដោយជាការធ្វើទានញាតិញោមចំណាយនៅទីវត្ថុ10ដុល្លារ20ដុល្លារ50ដុល្លារ100ដុល្លារឬក៏ចូលបិណ្ឌមហោបាហាផ្សេងៗជួយរួតចុះរួតឡើងចាត់ចែងកម្មវិធីបិណ្ឌនៅទីដើមបើចិត្តញោមមិនជ្រះថ្លាចិត្តញោមមិនត្រេកអរនៅក្នុងបិណ្ឌកសលនេះទេញោមមិនអាចធ្វើអំពើល្អដូចនោះបានដែរធ្វើតាំងពីផ្ទះរហូតមកដល់វត្តអារាមក៏ញោមនៅតែធ្វើបិណ្ឌកសលរបស់ញោមទាំងអស់ញោមត្រូវដឹងញោមត្រូវតែរសាហើយខំប្រឹងធ្វើដោយខ្លួនឯងមិនបាច់ចាំនរណាសរសើរញោមទេប្រសង់មានទូរទីរំលឹកញោមឲ្យញោមកាន់តែសុខកាន់តែនឹងនៅក្នុងបុណ្យកុសលរបស់ញោមហើយអាចារ្យគណៈកម្មការដែលជាអ្នកដឹកនាំក៏ដូចនោះដែរត្រូវរំលឹកញាតិញោមរក្សាញាតិញោមឲ្យនៅក្នុងផ្លូវផ្លូវត្រឹមត្រូវគឺបុណ្យកុសលរបស់យើងទាំងអស់គ្នានឹងឯងអញ្ចឹងយើងត្រូវការគ្នាទៅវិញទៅមកមានណាមួយតែមិនត្រូវការគ្នានោះទេចឹងហើយបានជាយើងឲ្យឈ្មោះហៅថាសង្គមសង្គមគឺជាការចោះបាក់ពីមនុស្សមួយទៅមនុស្សមួយពីក្រុមគ្រួសារមួយទៅក្រុមគ្រួសារមួយពីអង្គការមួយទៅអង្គការមួយពីសមាគមមួយទៅសមាគមមួយចឹងហៅថាសង្គមឡើយញោមណាជាសង្គមត្រូវការគ្នាហើយមិនមែនត្រូវការតែមនុស្សនោះទេគឺត្រូវការចិត្តគំនិតត្រូវការសតិបញ្ញាត្រូវការអ្វីៗគ្រប់បែបយ៉ាងទាំងអស់រួមទាំងសត្វទាំងព្រៃទាំងឈើទាំងរុក្ខជាតិនិងធម្មជាតិគ្រប់បែបយ៉ាងទាំងអស់ដែលយើងត្រូវការគ្នាទៅវិញទៅមកថែរក្សាការពារហើយនិងអភិវឌ្ឍសមហេតុសមផលទៅយើងបានសុខបានចម្រើនពិតប្រាកដណាញោមណាព្រោះឲ្យសួរថាហេតុទាំង3នឹងស្រួលការឡើងទេមិនស្រួលទេវាមានហេតុរបស់វាពីណាដល់ពេលដល់វេលាវាកើតឡើងក៏ប៉ុន្តែជួនកាលក៏ស្រួលជួនកាលក៏ពិបាកព្រោះប៉ុន្តែយើងទាំងអស់គ្នាមិនរងចាំកាលទេព្រោះមិនរងចាំកាលគឺថាអ្វីអ្វីកើតឡើងពីដៃរបស់យើងយើងធ្វើអីយើងបាននឹងអញ្ចឹងបានតែព្រះសម្មាសម្ពុទ្ធព្រះគ្រូនៃយើងបានអប់រំយើងថាឲ្យជឿទៅលើកម្មផលយើងធ្វើអីយើងបាននឹងអញ្ចឹងយើងខំប្រឹងធ្វើណាញោមណាញាតិញោមពុទ្ធបរិស័ទគិតមើលថាញោមធ្វើបុណ្យ
បាននៅក្នុងឱកាសនេះតើយោងតស៊ូប្រមាណឆ្នាំបានធ្វើបុណ្យយ៉ាងនេះបានណាវត្តនឹងកើតឡើងប្រមាណឆ្នាំហើយណាហើយកើតឡើងពីកម្លាំងណាខ្លះគឺថាកើតឡើងយូរណាស់ហើយណាញោមណាក៏ណាញោមវណ្ណាថាកើតឡើងទាំងអស់គ្នាហ្នឹងហើយកើតឡើងទាំងអស់គ្នាណាញោមណាអរកើតឡើងទាំងអស់គ្នាទាំងអ្នកចាស់ទាំងអ្នកថ្មីទាំងអ្នកនៅក្នុងក្រុងញូវយ៉កទាំងអ្នកនៅក្រៅក្រុងញូវយ៉កព្រះពុទ្ធបរិស័ទខ្មែរយើងមកនៅញូវយ៉កហ្នឹងក៏ចេញទៅនៅរដ្ឋក្រៅផ្សេងផ្សេងដែរណាញោមណាកើតឡើងចេញអំពីក្រហមកើតឡើងចេញអំពីប្រសង់កើតឡើងចេញអំពីការថាការនៃរដ្ឋាភិបាលសហរដ្ឋអាមេរិកកាលឡើងចេញអំពីច្បាប់ពីនយោបាយនៃសហរដ្ឋអាមេរិកដែលគេបានសិទ្ធឲ្យយើងពេញលេញក្នុងការបង្កើតវត្តក្នុងការគោរពជំនឿព្រះពុទ្ធសាសនាហ្នឹងអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវសហការគ្នាសាមគ្គីគ្នាដូច្នេះអញ្ចឹងហើយបានជាវត្តហ្នឹងឲ្យឈ្មោះហៅថាវត្តសាមគ្គីណាហើយសាមគ្គីសាមគ្គីយ៉ាងម៉េចខ្ញុំបើសាមគ្គីត្រូវមានអ្នកដឹកនាំឲ្យសាមគ្គីបើសាមគ្គីមិនអាចកើតឡើងដោយខ្លួនឯងទេបើសាមគ្គីត្រូវមានអ្នកដឹកនាំឲ្យធ្វើសាមគ្គីហើយអ្នកដឹកនាំនឹងត្រូវមានធម៌សាមគ្គីបានសាមគ្គីបានមិនមែនសាមគ្គីដួលទៅម្ខាងហើយឲ្យម្ខាងទៅសាមគ្គីនៅសាមគ្គីដួលទៅម្ខាងហើយឲ្យម្ខាងទៀតទៅសាមគ្គីទេព្រោះសាមគ្គីស្ថិតនៅបុគ្គលដែលមានធម៌សាមគ្គីគឺបុគ្គលនៅកណ្ដាលប្រសង់ត្រូវសាមគ្គីត្រូវឆ្លាញ់គ្នាគណៈកម្មការត្រូវសាមគ្គីត្រូវឆ្លាញ់គ្នាដឹកនាំញាតិញោមពុទ្ធបរិស័ទឲ្យសាមគ្គីហើយញាតិញោមពុទ្ធបរិស័ទក៏មានតួនាទីឲ្យស្គាល់អំពីធម៌សាមគ្គីយ៉ាងដែរអ្នកណាខ្លះនិយាយធម៌សាមគ្គីហើយធ្វើធម៌សាមគ្គីអ្នកណាខ្លះមិននិយាយធម៌សាមគ្គីហើយមិនធ្វើធម៌សាមគ្គីនឹងត្រូវតាមដានត្រូវប្រតិបត្តិត្រូវដើរតាមអញ្ចឹងយើងត្រូវស្គាល់ផងត្រូវស្គាល់ទាំងអស់គ្នាដែលមានសិទ្ធិសេរីភាពធ្វើនៅធម៌សាមគ្គីនឹងឲ្យបានយើងសូមចម្រើនពរប៉ុណ្ណឹងចុះដើម្បីគោរពតាមពេលវេលានៃកម្មវិធីបុណ្យហើយហួសមកបន្តិចផងហើយជឿថាអ្នកយើងពុទ្ធបរិស័ទនឹងយល់អំពីធម៌ដែលយើងចង់បានជាពិសេសគឺធម៌ដោះនៅបញ្ហាធម៌ដោះនៅទុក្ខរបស់ព្រះសង្ឃធម៌ដោះនៅទុក្ខនៃវត្តសាមគ្គីធម្មការាមរោគជាទុកលំបាកនៃយើងទាំងអស់គ្នាដែរប្រសង់មានទុកគណៈកម្មការមានទុកពុទ្ធបរិស័ទទាំងអស់ក៏មានទុកដែរអញ្ចឹងនៅណាមានទុកក៏ត្រូវគឺយើងទាំងអស់គ្នាមានទុកក៏ត្រូវយើងទាំងអស់គ្នាត្រូវដោះស្រាយប៉ុន្តែដោះស្រាយឲ្យឈ្នះម្ខាងគឺដោះស្រាយនៅទៅក្នុងបញ្ហាដដែលយល់ណាយើងដោះស្រាយឲ្យឈ្នះទាំងអស់គ្នានឹងធ្វើយើងរកដំណោះស្រាយបានផលប្រយោជន៍ដល់វត្តដល់សង្គមដល់យើងគ្រប់គ្នាបានចូលសង្ឃឹមថាបុណ្យរបស់យើងគ្រប់គ្នាដែលយើងបានប្រឹងធ្វើដោះស្រាយនៅទុក្ខលំបាក
របស់យើងទាំងអស់គ្នាជាពិសេសទុកសម្បត្តិរបស់វត្តហ្នឹងគឺជាបុណ្យមហាសាលជាបុណ្យដ៏ធំធេងដែលយើងមិនងាយនឹងធ្វើបានបុណ្យដ៏ធំគឺបុណ្យដែលយើងមិនងាយធ្វើបានហើយបុណ្យដ៏តូចគឺបុណ្យដែលងាយធ្វើបានបំផុតណាយើងណាហើយបើយើងធ្វើបានដល់ស្រ័យបញ្ហាបាននៅបុណ្យដែលគេមិនងាយធ្វើបាននេះគឺយើងបានបុណ្យបានកុសលច្រើនណាស់ទាំងហើយបុណ្យកុសលអានិសង្ឃដែលយើងយកពុទ្ធបរិស័ទបានធ្វើនៅក្នុងឱកាសនេះដោយការនមស្ការចំពោះគុណព្រះរតនត្រ័យសមាធិនៅកុសលស្ដាប់ព្រះធម៌ទេសនាស្ដាប់ព្រះធម៌ចម្រើនព្រះបរិស័ទនិងធ្វើទានអសាត្រធិវាគ្រប់យ៉ាងទាំងអស់ក៏សូមយកទាំងអស់បានសុខបានចម្រើនសូមបានបុណ្យបានកុសលជូនដល់ព្រលឹងវិញ្ញាណខន្ធលោកញោមហៀងហេងព្រមទាំងញោមសូសមឿននិងបព្វការីជួនរបស់ញោមគ្រប់គ្នាសូមញោមបានសុខបានចម្រើនទាំងអស់ហើយញោមបានយ៉ាងណាក៏សូមបានសម្រេចដូចសេចក្តីប្រាថ្នាកំបីអខានឡោ